យើងបានរក្សាសីលឈ្មោះថាយើងបានវាចាមនៅវេរាទាំងឡាយមានន័យថាអត់មានពៀជាងធម៌ដែលជាគ្រឿងកម្ចាត់នៅបញ្ចវិរិយមានន័យថាវេរា5ប្រការនោះគឺសីល5ដែលញាតិញោមពុទ្ធបរិស័ទយើងរក្សាសពថ្ងៃនឹងឯងទី1មិនឲ្យសម្លាប់សត្វព្រះអង្គមករៀនឲ្យយើងមានចិត្តទេមានចិត្តមេត្តាទី2មិនឲ្យលួចទ្រព្យគេព្រះអង្គឲ្យយើងមានមានទេមានហងមួយហៅថាសមាអាជីវោចិញ្ចឹមជីវិតដោយប្រពៃមិនលួចប្លន់ចំពោះអ្នកដទៃហើយដល់ទី3មិនឲ្យប្រព្រឹត្តកុសលកម្មគឺព្រះអង្គឲ្យយើងមានកិរិយាធម៌មួយហៅថាសតិរៈសន្តសៈមានន័យថាចេះសន្តោសតាមមានតាមបានតែជាមួយនឹងប្រព័ន្ធរបស់ខ្លួនមិនមែនការទៅជាប់ជួនជាមួយនឹងអ្នកដទៃខាងក្រៅឈ្មោះថាគូរសារបស់យើងបាននៅសេចក្តីសុខហើយដល់ទី4ទៀតមិនអោយពោពៀងបោហកគឺព្រះអង្គឲ្យយើងរក្សាធម៌អីគឺសច្ចៈដែលមានន័យថាពៀងទៀងត្រង់ទៅវិញទៅមកស្មោះស្មើជាមួយនឹងគ្នាមិនមានការបោហកបោកបញ្ចូលគ្នាណានឹងឯងគឺឈ្មោះថាយើងបានសេចក្តីសុខណាក្នុងសង្គមហើយដល់ទី5ទៀតមិនអោយសេពគ្រឿងស្រវឹងគឺឲ្យយើងរក្សាធម៌មួយគឺបណ្ដោសតិនឹងសតិនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាធម៌ជាគ្រឿងដែលមានឧបាការៈច្រើនយ៉ាងពីព្រោះធម៌ទាំងឡាយដែលយើងបានរលឹងឃើញអាស្រ័យធម៌មួយគឺសតិនឹងឯងបើញាតិញោមពុទ្ធបរិស័ទអត់មានសតិដែលរលឹកត្រង់ទេក៏មិនអាចនឹងបំពេញកងការកុសលមិនអាចនឹងធ្វើប្រយោជន៍ផ្សេងផ្សេងៗបានជាសំខាន់គឺរក្សាសតិនឹងឯងចឹងញាតិញោមពុទ្ធបរិស័ទពេលដែលយើងរក្សាសីលនឹងឯងក៏ជំនន់ថាយើងបាននៅសេចក្តីសុខព្រះអង្គសម្ដែងថាសុខខាងយាវចរិយសីឡាងនឹងគឺសីលនឹងឯងអាចនាំឲ្យញាតិញោមនឹងរក្សាដោយបានសេចក្តីសុខតាំងអំពីទូរហូតដល់ចរិយទុបានហើយដល់ទី2សេចក្តីសុខព្រមតែញាតិញោមមានសទ្ធាសទ្ធាមានន័យថាការដែលជ្រះថ្លាក្នុងព្រះរតនត្រ័យជ្រះថ្លាចំពោះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយយើងមានការជឿជាក់ក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហៅថាតថាគតពោធិសទ្ធាហើយញាតិញោមពុទ្ធបរិស័ទយើងបានជឿនៅផលរបស់កម្មហើយញាតិញោមពុទ្ធបរិស័ទយើងជឿថាសត្វលោកមានកម្មជារបស់ខ្លួនជាងញាតិញោមពុទ្ធបរិស័ទពេលដែលយើងមានសទ្ធាជឿជាក់ក្នុងពុទ្ធសាសនាយើងច្រានខ្លាយ៉ាងនឹងហើយយើងបានបំពេញកងការកុសលបានណាណាដូច្នេះទើបព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាសុខាសទ្ធាបតិន្តិតាមានន័យថាបុគ្គលដែលមានសទ្ធានឹងកទងសុខហើយមកហើយនាំសេចក្តីសុខមកឲ្យហើយដល់ទី3ទៀតញាតិញោមមាននៅបញ្ញាការដែលយើងញោមបាននៅបញ្ញានឹងឈ្មោះថាយើងបានសន្សំកុសលបានច្រើនណាស់ញាតិញោមពុទ្ធបរិស័ទពីព្រោះភៈថាកុសលនឹងឯងគឺជាឈ្មោះនៃគ្រឿងសម្រាប់កាត់នៅបាបកម្មផ្សេងផ្សេងមកពីកុសលព្រះធម្មកាត់ណាគឺកាត់នៅអីកាត់នៅអ្វីដែលជាកងល់អស់នៅក្នុងសន្តានចិត្តរបស់យើងនឹងបានដល់បាបកម្មនឹងឯងបាននៅក្នុងកម្ពីលោកសម្ដែងអំពីភៈថាកុសលនឹងមានអន្តនោ5យ៉ាងជាមួយអារោគយៈមានន័យថាមិនមានរោគរោគនឹងគឺជាកិលេសហ្នឹងញាតិញោមពុទ្ធបរិស័ទដែលជាគ្រឿងសោមកក្នុងសន្តានចិត្តរបស់យើងជាងពេលដែលយើងបានបំពេញកុសលទៅមិនមានរោគគាគឺកិលេសនៅក្នុងសន្តានចិត្តទេហើយដល់ទី2ដោយអត្ថាសុត្រខៈមានន័យថាល្អស្អាតជាងកុសលនឹងឯងធ្វើឲ្យយើងបានស្អាតតែអំពីលោកនេះផងធ្វើឲ្យយើងបានល្អនៅក្នុងលោកខាងមុខផងដោយអំណាចនៃផលនៃកុសលដែលយើងបានបំពេញនឹងឯងហើយដល់ទី3ទៀតការកុសលនឹងដោយអត្ថាចេតខៈមានន័យថាឆ្លាតឆ្លាតហ្នឹងញាតិញោមពុទ្ធបរិស័ទពីព្រោះពាក្យថាឆ្លាតហ្នឹងជាឈ្មោះនៃបញ្ញាពេលដែលយើងបាននៅបញ្ញានឹងឯងឈ្មោះថាយើងឆ្លាតឆ្លាតក្នុងការបំពេញកងការកុសលទោះបីជាអត់មានអ្នកដទៃក៏វត្តដឹកនាំប៉ុន្តែយើងសន្តានចិត្តរបស់យើងច្រាស់ខ្លាខ្លួនឯងណានឹកឃើញបានទៅក៏ធ្វើបានដល់ខ្លួនឯងមិនចាំបាច់មានអ្នកដទៃដឹកនាំនឹងដោយអត្ថាឆ្លាតហើយដល់ទី4ជាកុសលនឹងដោយអត្ថាអនវញ្ចៈមានន័យថាមិនមានទោសជាងកំហុសផ្សេងផ្សេងដែលកើតឡើងព្រោះអាស្រ័យកិលេសជាគ្រឿងបៀតបៀនបើយើងបានបំពេញកងការកុសលហើយគឺឈ្មោះថាយើងអត់មានការធ្វើនៅទុកបាបកម្មផ្សេងផ្សេងនោះទេគឺឈ្មោះថាអាអនាវញ្ចៈមានន័យថាមិនមានកំហុសហើយដល់ទី5នឹងកុសលមានអត្ថាមិនកុសលមានអត្ថាសុខវិបាកៈមានន័យថាមានផលជាសុខ ដែលសំដោយព្រះតែព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងថាសុខោបញ្ញាសាឧបជយោការសន្សំនៅបានរមែងនាំមកនៅសេចក្តីសុខនឹងឯងដូច្នេះបញ្ញានឹងគឺសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទចាបើយើងព្រមបានប្រកបទៅដោយបញ្ញាឈ្មោះថាយើងបានបានកុសលច្រើនប៉ុន្តែបើយើងធ្វើបានអត់ប្រកបទៅដោយបញ្ញាទេឈ្មោះថាយើងធ្វើដែរប៉ុន្តែបានផលតិចណាដូច្នេះការបានចំពោះនៅបញ្ញានឹងទើបព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងថាជាហេតុនាំមកនៅសេចក្តីសុខសំដូចព្រះអង្គបានសម្ដែងថាសូមភោបញ្ញាបដិយាភោនឹងឯងតែដល់សេចក្តីសុខទី4គឺបាបាណាំងអករណាំងសុខੰគឺការដែលមិនធ្វើបាបទាំងពួងជាហេតុនាំមកនៅសេចក្តីសុខដោយអាត្មាភាពបានរៀបរាប់មកខាងដើមនឹងពេលដែលយើងមិនបានសម្លាប់សត្វមិនបានមានមានអ្នកដទៃមិនបានប្រព្រឹត្តខុសចំពោះអ្នកដទៃមិនបានលួចប្លន់ផ្សេងផ្សេងមិនបានធ្វើនៅអំពើបាបកម្មផ្សេងផ្សេងឈ្មោះថាយើងបានសេចក្តីសុខសុខតាំងពីលោកនេះផងសុខដល់បារលោកខាងនេះផងដូច្នេះសេចក្តីសុខដែលខ្ញុំប្រកាសណាអាត្មាភាពលើកឡើងអំបញ្ញមិញនឹងមាន4យ៉ាងទី1សំព្រមមានសិលទី2សំព្រមមានសទ្ធាទី3សំព្រមមានបញ្ញាហើយនិងទី4សំព្រមមិនធ្វើបាប។